គ្រាន់តែប្រឡងការ៉េជាប់អពេកជប់លៀងមួយសាហើយដល់ពេលដាក់ពាក្យស្វែងរកការងារតកែចុចចំឈ្មោះជប់មួយសាទៀតមួយថ្ងៃរៀបឡើងយន្តហោះមកការ៉េហ្នឹងជប់មួយសាទៀតមកបីដងហើយអាហ្នឹងរាប់ត្រួសត្រួសជុំគ្រួសារផងហើយជទ្រាំនៅមិត្តភក្តិបនភឿនទៀតហ៎មិនចេះតិចទេនេះអាគ្រាន់តែមកធ្វើកាជះគេសោះហ្នឹងជប់លៀងធ្វើដូចឡើងអុកញ៉ាអញ្ចឹងនេះ តរំតបានមកក្រេនេះมันស្រួលទេណាបងប្អូនតាំងពីប្រឡងការចំណាយចាយចុកសពគ្រប់ហើយប្រឡងមិនប្រឡងម្ដងជាប់ជាស្ថាពរទេប្រឡងសិតពីរដងអីហ៎តេស្តសភាជាមួយក្រេផ្ទាល់ទៀតហ៎ហើយប្រឡងជាប់ហើយហ្នឹងដាក់ពាក្យស្វែងរកការងារហើយដេកចាំតកែចុចឈ្មោះយកហើយអាចុចឈ្មោះយកបានហើយនៅតេស្តសុខភាពអ្នកខ្លះធ្លាក់អត់បានទៅទៀត ហើយអ្នកខ្លះទៀតហ្នឹងរៀបឡើងយន្តហោះមកហើយអាចិត្តដល់ថ្ងៃឡើងមកក្រេហ្នឹងតកែពជាពេលទៀតហើយមានបានមកស្អីនៅចាំអាទិត្យពីអាទិត្យទៀតទៅអ្នកខ្លះចាំចាំចាំតកែ cancel ចោលបាត់ដាក់ពាក្យស្វែងរកការងារថ្មីទៀតមិនស្រួលទេហើយនឹងនៅខ្មែរផងហើយមកដល់ក្រេហ្នឹងមកតង់ទៀតមកដល់ក្រេហ្នឹងមិនមែនបានចូលធ្វើការភ្លាមភ្លាមទេណាដេករៀនក្រសួងពី3យប់ទៀតនោះបានតកែគេមកយកហើយមកយកទៅរោងចក្រហើយអ្វីដែលពិបាកជាងគេហ្នឹងនិយាយស្ដាប់គ្នាគ្មានបានទៀតអូមិនស្រួលទេមកក្រេនេះអញ្ចឹងមិនថាអ្នកតែបានមកក្រេសិតតែជាមនុស្សសំណាងហើយមិនងាយទេណាបងប្អូនអ្នកខ្លះអុចធូបសែនទាសែនមន់អត់បានមកទៀតអ្នកដែលបានមកសិតតែធ្វើបន់ដល់ហើយនេះអូបើក៏លេចមកមើលការប្រចិត្តមកដបងដបងវិញបងប្អូនមកចំហងចាក់មានខ្មែរណាខ្មែរតឯងភ័យផងអីផងហើយនិយាយស្ដាប់គ្នាគ្មានបានណាជាមួយតកែចង់និយាយអីតិចតើ translate ទៅមកទៅមកអញ្ចឹងទៅអាហ្នឹងបត់ពិសោធន៍អត់ចេះក្រេកាប់នៅខ្មែរប្រឡងជាប់បោះសភៅចោលឲ្យវាសមមុខអញ្ចឹងទៅហើយមកដបងហ្នឹងបានពីរអ្នកតាក្រេនេះឯងគ្រាន់ងាកងាកអីដាក់ជាក់ជាក់គ្រាន់បំបត្តិអបសុកខ្លះដែរហើយដល់ពេលដល់តាក្រេទៅបាត់ស្នងមកអាទឿវិញនេះ Happy birthday to you. Happy birthday to you. មើលកាមេរ៉ាឯណោះ Happy birthday to you. Happy birthday to you. Happy វិញវិញ birthday ថ្ងៃខួបកំណើត Happy birthday to you. ឆាប្រកាច់ណៅនឹកអាកំណត់នឹងចេញមកខ្ញុំអត់យល់ទេ សៅរ៍អាទិត្យតនេអត់ដេកផ្ទះទេនេះហោះមកអ៊ឺចុងប៊ូមកលេងអ្នកគ្រូដល់ក្រុមហ៊ុននេះ ជំរាបសួរបងប្អូនជាទីគោរពទាំងអស់គ្នាចាថ្ងៃនេះចា BA ក៏ដូចជា Idol យើងបានមកដល់ចាការិយាល័យ Kim Hanel ហើយចាដែលគាត់នឹងជួយណែនាំជាមួយសេវាកម្មចាជូនដល់បងប្អូនទាំងអស់គ្នាចាថាការិយាល័យ Kim Hanel មានសេវាកម្មអ្វីគេខ្លះចាសម្រាប់បងប្អូនយើងដែលត្រូវការការរៀបចំឯកសារវិលត្រឡប់ទៅខ្មែរវិញចាបងប្អូនអាចតាក់ទងមកបានហើយក៏យើងមានជាមួយនឹងចាសេវាកម្មរៀបចំឯកសារដាក់ពាក្យបណ្ដឹងទាមទារប្រាក់ខែបំណាច់ឆ្នាំប្រាក់យន្តឆាពីថៅកែក៏ដូចជារៀបចំឯកសារផ្សេងផ្សេងទៀតផងដែរនិងមានការបោះដុំនិងលក់រាយឱសថជំនួយសុខភាពគ្រប់ប្រភេទដែលយើងផលិតពីរោងចក្រមកផ្ទាល់ហើយយើងបើករាល់ថ្ងៃចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យបងបងប្អូនចង់មកប្រឹក្សាចាបញ្ហាច្បាប់ការងារឬក៏មានចម្ងល់អ្វីផ្សេងផ្សេងបងប្អូនមកផ្ទាល់បានណា ហើយចំពោះទីតាំងក្រុមហ៊ុនអ្នកគ្រូវិញគឺស្ថិតនៅតំបន់031ខាងអ៊ឺចុងប៊ូអញ្ចឹងបើសិនបងប្អូនអើយជិះឡានក្រុងមកបងប្អូនចូលមកច្រកលេខ5នេះមកបងប្អូនដើរមកនឹងឃើញអើយខាងស្ដាំដៃហ្នឹងគឺយ៉កអ៊ឺចុងប៊ូហើយនៅខាងឆ្វេងដៃគឺផ្សារទំនើបអញ្ចឹងបងប្អូនដើរមកត្រង់រហូតមកបងប្អូនអើយចុះតាមចដាយន្តច្រកលេខ3នេះមកហើយកាច់ស្ដាំដៃចុះចដាយន្តមកតង់ទៀតបន្ទាប់មកកាច់ឆ្វេងដៃមកបងប្អូនដើរអាឆ្លងកំនុះឆ្លងផ្លូវហ្នឹងណាដើរទៅបងប្អូនក៏លេខឃើញចដាយន្តមួយចដាយន្តប្រអប់ណាហើយបងប្អូនចូលជិះចដាយន្តប្រអប់ហ្នឹងហើយចុចលេខអី B2 ចុះមកដល់ក្រោមបងប្អូនចេញមកហើយកាច់ខាងស្ដាំដៃមកដើរទៅមុខប្រហែលជា5ម៉ែត្រដល់ហើយឃើញហាងអ្នកគ្រូហើយនេះសាខាទី1បងប្អូនហើយឥឡូវទៅមើលសាខាទី2នៅចិត្តក្បែរគ្នាដែរទេបងប្អូនគ្រាន់តែដើរមកកន្លែងចដាយន្តហ្នឹងមកហើយនៅគៀនចដាយន្តហ្នឹងបងប្អូនមានផ្លូវមួយហើយបងប្អូនដើរទៅត្រង់ហើយនឹងឃើញហាងសាខាទី2របស់អ្នកគ្រូហើយអរគុណអ្នកគ្រូហើយ